របបអាហារសំខាន់ៗសម្រាប់ស្រីស្រីមុននិងក្រោយពេលមករដូវផ្លាក់ឈាមអស់កម្លាំងរាងកាយចុកខ្សោយឈឺក្បាលសាបមាត់ខ្សោះជាតិទឹកឆេវឆាវឆាប់ខឹងឈឺចុកចាប់ឆ្អឹងខ្នងគេងមិនលក់ទាំងនេះគឺជាអាការៈពេលមករដូវរបស់ស្រីស្រីដូច្នេះការរៀបចំរបបអាហារឲ្យបានត្រឹមត្រូវសម្រាប់សុខភាពអាចធ្វើឲ្យសុខភាពរឹងមាំថែមទាំងអាចកាត់បន្ថយអាការៈទាំងនេះបានថែមទៀតផង1របបអាហារមុនពេលមករដូវពពួកស្ពៃបៃតងពពួកស្ពៃបៃតងពពួកអាស៊ីតខ្លាញ់និងរបបអាហារសរសៃមានផ្លែប៉មចេកក្រូចល្ពៅល្ហុងការ៉ុតក្របធញ្ញជាតិនិងពួកផ្លែឈើសម្បូរជាតិទឹកគួរជៀសវាងពពួកអាហារហិលអាហារប្រៃពេកផ្អែមពេកនិងអាហារមានក្លិនឆួលមានខ្ទឹមសនិងខ្ញីជាដើម2របបអាហារកំឡុងពេលមករដូវរបបអាហារសំខាន់បំផុតគឺពពួកជាតិដែកម៉ាញ៉េស្យូមកាល់ស្យូមនិងពពួកខ្លាញ់អូមេហ្គាការមករដូវម្ដងរាងកាយត្រូវបាត់បង់ឈាមចន្លោះពី30ទៅ80មីលីលីត្រចំណែកជាតិដែកអាចបាត់បង់ជាមធ្យម 1.6 មីលីក្រាមផងដែរដូច្នេះសារធាតុចិញ្ចឹមខាងលើគឺសំខាន់និងអាចរកបានក្នុងអាហារដូចជាពពួកសាច់ក្រហមថ្លើមពងមាន់បន្លែបៃតងស្ពៃក្ដោបអូយស្ទ័រក្ដាមខ្យងសាច់មាន់សណ្ដែកនិងសណ្ដែកសៀង3របបអាហារក្រោយមករដូវរបបអាហារទាំងនោះមានដូចជាវីតាមីន B ពពួកប្រូតេអ៊ីនកាល់ស្យូមពពួកអាហារមានជាតិសរសៃទឹកដោះគោស្រស់សាច់ត្រីបន្លែបៃតងផ្លែប៉ោមក្រូចទំពាំងបាយជូរនិងប៊ឺជាដើមគួរជៀសវាងដូចជាពពួកអាហារប្រៃពេកផ្អែមពេកនិងអាហារមានជាតិកាហ្វេអ៊ីនជារួមការជ្រើសរើសរបបអាហារបានត្រឹមត្រូវសម្រាប់សុខភាពរាប់ចាប់ពីមុនពេលអំឡុងពេលនិងក្រោយពេលមករដូវនឹងជួយធ្វើឲ្យរាងកាយស្រីស្រីយើងរឹងមាំកាត់បន្ថយអាការៈឈឺចាប់ការអស់កម្លាំងនិងជួយរក្សាវដ្តរដូវបានទៀងទាត់សំខាន់គឺការពង្រឹងសុខភាពមេជីវិតញីឲ្យបានកាន់តែល្អប្រសើរ